សួស្តីទាំងអស់គ្នាម្ដងទៀតមករយៈក្រោយនេះគឺខ្ញុំដូចជារៀងវីដេអូចេញទៅគឺដូចជារៀងតាក់ទងទៅនឹងការងារការរកការងារអីច្រើនណាដោយសារតែមានការពឹងពាក់ពីគ្នាយើងអ្នកដែលត្រូវការជ្រើសរើសហើយគ្នាយើងអ្នកដែលចង់បានការងារអញ្ចឹងហើយទៅមេរៀនវីដេអូក្រោយក្រោយនេះដូចរៀងតាក់ទងទៅនឹងការងារច្រើនណាហើយឥឡូវនេះគឺវីដេអូក្រោយវីដេអូនេះគឺដូចគ្នានៅតែតាក់ទងទៅនឹងការងារមួយទៀតហើយដោយសារតែមានបងប្រុសម្នាក់គាត់ពឹងពាក់ឲ្យជួយផ្សព្វផ្សាយណាហើយខ្ញុំសប្បាយចិត្តខ្ញុំនៅតែរីករាយនឹងជួយផ្សព្វផ្សាយដោយសារតែវាជាប្រយោជន៍សម្រាប់គ្រាយើងផងដោយសារការពីមុនកាលពីខ្ញុំមិនទាន់មានការងារក៏ខ្ញុំស្វែងស្វែងរកការងារយ៉ាងពិបាកវេទនាដែរអញ្ចឹងហើយមកដល់ឥឡូវក៏ចង់មិនចង់ឲ្យពួកយើងមានការពិបាកក្នុងការរកការងារអញ្ចឹងណាឱកាសការងារថ្មីសម្រាប់ពួកយើងនៅពេលនេះគឺផ្នែកគេហៅ sell ប៉ុន្តែ outdoor ណាគឺយើងផ្នែកលក់ផ្នែកលក់នៅយើងចេញក្រៅណាមិនមែនលក់ក្នុង office ទេឬក៏នៅហាងណាទៅគឺយើងចេញក្រៅលក់ណាការងារនៅភ្នំពេញទេអត់ជាបញ្ហាទេបើពួកយើងឆ្លៀតបានក៏អាចទៅអ្នកតំណងណាហើយខ្ញុំមិនដឹងថាគាត់ត្រូវការប្រមាណអ្នកឲ្យច្បាស់ទេណាហើយប៉ុន្តែពួកយើងអាចសាកល្បងឬក៏ទៅអ្នកតំណងទៅគាត់បានខ្ញុំទុក link Facebook របស់គាត់នៅខាងក្រោមហើយខ្ញុំមានលេខគាត់ឲ្យលេខទូរស័ព្ទមកដែរណាលេខទូរស័ព្ទរបស់គាត់គឺ093350011ណាម្ដងទៀត093350011ហើយគាត់ឲ្យមាន mail របស់គាត់ដែរខ្ញុំដាក់នៅលើវីដេអូព្រោះយើងមើលតាមហ្នឹងហើយនៅក្នុង description ខាងក្រោមផងដែរហើយមិនទៀមទីអីទាំងអស់សម្រាប់ការងារគាត់គឺចាត់ទុកថាល្អមួយយ៉ាងដែរគឺប័ណ្ណវិសោធន៍ក៏គាត់មិនត្រូវការបើមានក៏ល្អណាបើមានក៏ល្អប៉ុន្តែបើអត់ទេក៏អត់ជាបញ្ហាដែរដោយសារគាត់អាចបដិសបដាលតាមក្រោយណាអញ្ចឹងអត់ប័ណ្ណវិសោធន៍ក៏បានហើយភាសាមិនចាំបាច់ក៏បានប៉ុន្តែបើចេះក៏ល្អដែរចឹងនិយាយអញ្ចឹងណាអញ្ចឹងពួកយើងចេះក៏បានយើងមិនចេះក៏បានណាមិនមែនតលតអ្នកចេះចិនទៅបាច់ដាក់ការងារនេះបានទេគឺមិនចាំបាច់ទេគាត់ថាឲ្យតែអាចតនេអាចធ្វើបានចង់ធ្វើអានឹងតអ្នកតនទៅគាត់ទៅគាត់ជ្រើសរើសយកទៅតាមនឹងណាហើយចេះក៏បានមិនចេះក៏បានមានប័ណ្ណវិសោធន៍ក៏បានអត់មានប័ណ្ណវិសោធន៍ក៏បានក្នុងករណីបែបហ្នឹងគឺកន្លែងដែលគាត់និយាយថាអត់មានប័ណ្ណវិសោធន៍ក៏បានហ្នឹងក៏ចាត់ទុកថាជាចំណុចល្អមួយលើកទឹកចិត្តដែរខ្ញុំឃើញក្រុមហ៊ុនច្រើនឬក៏កន្លែងការងារច្រើនគេដាក់ថាជ្រើសរើសអ្នកមានប័ណ្ណវិសោធន៍ខ្ញុំចេះតែសម័យថាគាត់យកអ្នកមានប័ណ្ណវិសោធន៍ចុះបើសិនអ្នកដែលអត់មានប័ណ្ណវិសោធន៍តើគាត់ធ្វើម៉េចទៅមានប័ណ្ណវិសោធន៍ទៅអញ្ចឹងណាគាត់ចង់បានអ្នកមានប័ណ្ណវិសោធន៍ប៉ុន្តែគាត់អាចបានគិតថាចន្ទនៃអត់មានប័ណ្ណវិសោធន៍ធ្វើមិនទៅមានប័ណ្ណវិសោធន៍នៅពេលដែលគាត់មិនព្រមទទួលយកធ្វើដើម្បីឲ្យមានប័ណ្ណវិសោធន៍ណាប៉ុន្តែបងប្រុសនេះគាត់ទទួលណាឲ្យតែយើងចង់ធ្វើការយើងអាចដាក់បានហើយការងារប្រភេទផលិតផលដែលគាត់លក់គឺប្រភេទស្បែកជើងណាគឺគាត់នាំចូលលើខ្លួនឯងពីស្រុកចិនមកគឺមិនមានតាក់ទងជាមួយនឹងក្រុមហ៊ុនដទៃផ្សេងទេទេគឺគាត់នាំចូលផ្ទាល់ពីរោងចក្រនៅចិនមកតែម្ដងអញ្ចឹងហើយគាត់ធ្វើការផ្នែកលក់ខ្ញុំគិតថាប្រហែលជាមិនអាចតិចអ្នកទេពីព្រោះថាគាត់តំណងគេមកតែម្ដងណាអញ្ចឹងពួកយើងអាចតេអាចតំណងសួរនាំគាត់ទៅហើយមានលេខទូរស័ព្ទហើយ link Facebook ខាងក្រោមណាហើយខ្ញុំការងារខ្ញុំបានតែប៉ុណ្ណឹងឯងបានតែផ្សព្វផ្សាយអញ្ចឹងទេប៉ុន្តែពួកយើងគ្នាយើងណាដែលចង់សាកល្បងចង់អីតើតំណងខ្លួនឯងណាកុំអូខេឆាតសួរនាំអីអីបន្តបានប៉ុន្តែគាត់ថាខ្ញុំអត់បានដឹងលម្អិតតើគាត់នឹងអាចឲ្យប្រាក់ខែយើងប្រមាណហើយការងារនឹងត្រូវធ្វើប្រមាណមកពីថ្ងៃណាដល់ថ្ងៃណាច្បាប់ប្រមាណអីប្រមាណគាត់នឹងគាត់ប្រាប់ថាប្រាក់ខែមានប្រាក់ខែសមរម្យហើយអាចមានគេហៅអីគេ
ស្អីគេអាផលប្រយោជន៍ផ្សេងផ្សេងយ៉ាងម៉េចណាអត្ថប្រយោជន៍ផ្សេងផ្សេងស្អីស្អីហ្នឹងណាដូចយើងច្បាប់ការងារវាមានអីអញ្ចឹងណាអញ្ចឹងគាត់បន្តទៅតាមហ្នឹងប៉ុន្តែគាត់ថាបើសំខាន់គឺផ្នែកលក់នៅខាងក្រៅហើយនៅភ្នំពេញណាយើងធ្វើនៅភ្នំពេញទេអញ្ចឹងវាអាចនឹងងាយស្រួលសម្រាប់នៅភ្នំពេញហើយអ្វីដែលខ្ញុំស្រឡាញ់បំផុតពាក្យដែលគាត់និយាយមកគឺថាมันមានបទពិសោធន៍ក៏អាចធ្វើបានដែរអញ្ចឹងកន្លែងនេះសម្រាប់គ្នាយើងដែលថ្មីជាពិសេសឧទាហរណ៍បើសិនជាពួកយើងកំពុងតែរៀនបណ្ដាអីបណ្ដាក៏អាចសាកល្បងបានណាយើងរៀនយប់ឬក៏សៅរ៍អាទិត្យឬក៏អីក៏បានហើយធ្វើការបណ្ដាបណ្ដាក៏បានណាពីព្រោះការខ្ញុំបទពិសោធន៍ខ្ញុំកាលដំបូងគឺខ្ញុំចាប់ផ្ដើមចេញមកគឺបរៀនអញ្ចឹងគឺរៀនខ្លួនឯងទៅព្រឹកហើយល្ងាចឡើងបរៀនគេសៅរ៍អាទិត្យបរៀនគេអញ្ចឹងណាអញ្ចឹងវាបណ្ដាបណ្ដាវាមិនមែនថាដើម្បីលុយទេប៉ុន្តែហើយយើងសំខ្លះទៅយើងគេហៅថានេះបន្តិចនោះបន្តិចអញ្ចឹងណាបានខ្លះគាត់បានមកចាយមកចាយអាហ្នឹងរឿងលុយហើយសំខាន់គឺយើងបត់ពិសោធន៍យើងសំបត់ពិសោធន៍បានខ្លួនឯងណាតើគេអញ្ចឹងប៉ុណ្ណឹងឯងហើយពីណាគេមានចំណាប់អារម្មណ៍អីអាចតាក់ទងទៅគាត់បានណាបញ្ជាក់ម្ដងទៀតលេខទូរស័ព្ទរបស់គាត់គឺ0933500011ណាហើយមាន mail របស់គាត់ហើយ link YouTube link Facebook ខ្ញុំដាក់នៅខាងក្រោមណាហើយសម្រាប់គ្នាយើងដតៃផ្សេងទៀតដែលមានបំណងចង់តំណតំណងសួរនាំឬក៏ចង់ឲ្យខ្ញុំជួយផ្សព្វផ្សាយអីអាចបានអត់អីទេខ្ញុំជួយណាដោយសារតែឲ្យតាក់ទងទៅនឹងការងារដែលអាចផ្ដល់ឲ្យគ្នាយើងនៅក្នុងថាមិនបានថាឲ្យអ្នកដែលចង់មានការងារអាចរកការងារបានធ្វើហើយអ្នកដែលចង់រកបុគ្គលិកអាចរកបានខ្ញុំនឹងជួយផ្សព្វផ្សាយឲ្យអត់ជាបញ្ហាអីទេណាមិនបាច់ចាំខ្លាចក្រែងអីទេហើយពួកយើងបានមើលវីដេអូមុនហ្នឹងមែនទេគឺសេវាកម្មស្វែងរកការងារដែលខ្ញុំបានផុសមុននេះមួយមុននេះមុនវីដេអូនេះមួយគឺគាត់ត្រូវការច្រើនមែនទែនហើយខ្ញុំឃើញគាត់ផុសរកឡើងម្ដងគឺ50 60អ្នក100អ្នកអីណោះប៉ុន្តែគាត់ថាជាទូទៅខ្ញុំឃើញគាត់ផុសច្រើនគឺតាក់ទងទៅនឹងការងារនៅកំពង់សោមណានឹងបើសិនជាពួកយើងចាប់អារម្មណ៍អាចទៅមើលវីដេអូក្រោយសម្រាប់អ្នកដែលអត់បានមើលវីដេអូមុនណាមុននឹងមួយសេវាកម្មស្វែងរកការងារជូនណាដោយអត់គិតថ្លៃហ្នឹងអាហ្នឹងពួកយើងអាចមើលទៅហើយក្រុមហ៊ុនគាត់គឺត្រូវការច្រើនណាអូខេអញ្ចឹងបញ្ចប់វីដេអូនៅប៉ុណ្ណឹងឯងហើយយើងនឹងចាំជួបគ្នានៅវីដេអូក្រោយទៀតណាខ្ញុំមានកម្រោងចេញមេរៀនក្រោយក្រោយទៀតប៉ុន្តែអត់ទាន់ទេណាចាំរយៈទីដកគ្លៀនទីសិនណាអូខេអញ្ចឹងប៉ុណ្ណឹងចុះហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតណាអរគុណ